ចារ្យញ្ញាស្វាគមន៍លោកអ្នកមកកាន់វគ្គជីវិតកំសាន្តទស្សនិកជនផ្ដើមព័ត៌មានជាដំបូងយើងទៅចាប់អារម្មណ៍ជាមួយនឹងវិស័យបវរកញ្ញានៅកម្ពុជាដោយគ្រូបង្វឹកជនជាតិឥណ្ឌាដែលជាគ្រូបង្វឹកផ្ទាល់របស់ Miss Universe 2022កញ្ញាហានាសាន់ឌូបានធ្វើដំណើរមកដល់ប្រទេសកម្ពុជាហើយកាលពីព្រឹកមិញនេះដើម្បីបង្វឹកហង្សម៉ានីតាត្រៀមប្រកួតប្រជែង Miss Universe 2022 ជនជាតិឥណ្ឌាទាំង 3 រូបដូចជាអាលីសៀរ៉ាត់ជាត្រេនឺអេនជេលីរ៉ាត់ជាត្រេនឺសាមីអានជាខូរីអាក្រាហ្វឺនិងម្នាក់ទៀតជាសូដារីកទ័រដែលមានឈ្មោះថាសូបាណាឌីមិនបានធ្វើដំណើរមកដល់ប្រទេសរាជាណាចក្រកម្ពុជាហើយដោយមានការទទួលស្វាគមន៍យ៉ាងកក់ក្តៅពីលោកជនសំណាងនិងលោកម៉ានីមូរ៉តនាយកប្រតិបត្តិក្រុមហ៊ុន ក៏បំណងនៃការអញ្ជើញគ្រូបង្វឹកកញ្ញាហានាសាន់ឌូមកបង្វឹកកញ្ញាហង្សម៉ានីតាគឺដោយសារលោកមើលឃើញពីភាពជោគជ័យការពីឆ្នាំមុនរបស់បង្វឹកកញ្ញាឥណ្ឌាហើយលោកចង់ឲ្យបេក្ខភាពខ្មែរយើងឆ្នាំនេះធ្វើបានកាន់តែល្អជាងរាល់ឆ្នាំដូច្នេះហើយទើបលោកអញ្ជើញគ្រូបង្វឹកទាំង 3មកហ្វឹកហាត់ហង្សម៉ានីតាឲ្យខ្លាំងដើម្បីចូលរួមប្រកួត Miss Universe 2022 នៅខាងមុខនេះការអញ្ជើញគាត់មកនេះគឺដើម្បីឲ្យ បង្ហាត់បង្ហាញមានន័យថាផ្ដល់ រំភើបនិងសប្បាយចិត្តរីករាយដែលបានមកដល់ប្រទេសកម្ពុជាជាលើកទី1ដោយមានការស្វាគមន៍យ៉ាងកក់ក្តៅពីអ្នកនៅទីនេះហើយពិតជារំភើបណាស់ដែលបានបង្វឹកមីសយូនីវើស រីករាយរីករាយហើយនឹងរំភើបខ្លាំងមែនទែនរីករាយហើយនឹងរំភើបខ្លាំងមែនទែនរំភើបខ្លាំងណាស់ដែលបានជួបមីសយូនីវើសកម្ពុជាហើយពិតជាចង់ឃើញទីនេះព្រោះធ្លាប់បានលឺច្រើនពីទីនេះ យើងនឹងវឹកហាត់លើការដើរគ្រប់ទម្រង់ហើយខ្ញុំចង់យកបុគ្គលិកលក្ខណៈនាងចេញមកព្រោះខ្ញុំចង់ដឹងថានាងជាមនុស្សបែបណាដូច្នេះខ្ញុំចង់តែបទពិសោធន៍របស់ខ្ញុំដាក់បញ្ចូលជាមួយនាងដើម្បីទទួលបានភាពល្អបំផុតរបស់នាងអញ្ចឹងនាងអាចបង្ហាញបានល្អនៅក្នុងផ្នែកប្រកួតនៅពេលយើងនិយាយពីទំនាក់ទំនងនិងសំណួរចម្លើយខ្ញុំមានទិន្នន័យរបស់នាងរួចហើយ ដូច្នេះខ្ញុំនឹងព្យាយាមពង្រឹងហើយទាញយកនាងឲ្យឆ្លើយគ្រប់សំណួរចេញពីបុគ្គលិកលក្ខណៈផ្ទាល់របស់នាងតែម្ដងការច្របាច់បញ្ចូលគ្នាបែបនេះនឹងជំរុញភាពខ្លាំងរបស់នាងរយៈពេល 2 ថ្ងៃនេះយើងនឹងជំរុញឲ្យខ្លាំងដើម្បីបានភាពល្អបំផុតរបស់នាងគឺ the best version of him កញ្ញាហង្សម៉ានីតានឹងវឹកហាត់ជាមួយនឹងគ្រូបង្វឹកជនជាតិឥណ្ឌាទាំង 3រយៈពេល 2 ថ្ងៃគឺនៅថ្ងៃទី15ទី 16 ចំណាយថ្ងៃទី 17និងមានកម្មវិធីជប់លៀងដ៏ធំមួយជាជំនួបបវរកញ្ញាចក្រវាលកម្ពុជាទាំង 5ជំនាន់មុនពេលកញ្ញាហង្សម៉ានីតាហោះចេញពីប្រទេសកម្ពុជាទៅប្រកួតប្រជែងកម្មវិធី Miss Universe 2022 នៅថ្ងៃទី 26 ខែធ្នូឆ្នាំ 2022 ខាងមុខនេះ